ចំណាប់អារម្មណ៍របស់ខ្ញុំខ្ញុំមានអារម្មណ៍ថាវាអស្ចារ្យវាអស្ចារ្យដូចស្អីយើងអាចជួបពីមុនមកឯងខ្ញុំយល់ថាល្អចាល្អទី1វគ្គហ្នឹងគឺខ្ញុំស្គាល់ខ្លួនឯងមុនអ្វីដែលសំខាន់បំផុតគឺបានជួបលោកគ្រូលោកគ្រូដែលល្បីល្បីនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះហើយឲ្យយើងយល់ថាតើធ្វើការរបៀបម៉េចយើងយល់បានច្រើនបបសោតចំណេះដឹងបូកនឹងចំណេះធ្វើវាស្មើនឹងបបសោតគាត់បង្ហាញអ្វីដែលគាត់ឆ្លងកាត់បបសោតគាត់រយៈពេល20ឆ្នាំគាត់យកមកបង្ហាញយើងខ្ញុំរៀនវគ្គនេះទៅយើងចេះច្រើនណាចេះក្នុងអាជីវកម្មក៏ល្អលក្ខណៈគ្រួសារយើងអាចបរិងអាជីវកម្មយើងបានយើងស្គាល់ពីការគ្រប់គ្រងអាជីវកម្មយើងបានស្គាល់ពីចិត្តខ្លួនឯងបានទាំងអស់ជាក់ស្ដែងកាលពីមុនខ្ញុំចង់ចំណាយលុយទៅដើររកគ្រូដែលមានបបសោតល្បីល្បីប៉ុន្តែអត់ដឹងពេលខ្លះឃើញមកគាត់នៅក្នុង YouTube ប៉ុន្តែអត់ដឹងថាជួបគាត់របៀបម៉េចទេមានន័យថាយើងរៀនរយៈពេល4ទៅ5ខែស្មើនឹងគេរៀន4ឆ្នាំ5ឆ្នាំខ្ញុំសូមណែនាំទៅបងប្អូនយើងទាំងអស់គ្នាដែលជាម្ចាស់អាជីវកម្មក៏ដោយជាភរិយាក៏ដោយជាមេដាក៏ដោយណាបើគាត់បើកចិត្តរៀនវគ្គនេះគឺល្អគាត់តែមេរៀនខ្ញុំមួយខ្ញុំរៀនអស់50,000 ដុល្លារធ្វើទៅខាតមួយត្រូវអស់50,000អាមេរៀនហ្នឹងយើងអត់ចេះយើងទៅធ្វើដាក់ទុនធ្វើដោយអត់មានជំនាញវាខាតអញ្ចឹងយើងរៀននៅថ្ងៃនេះយើងចំណាយលុយអស់តែ200-300ដុល្លារនៅ Home-Ducation យើងទទួលបានចំណេះដឹងច្រើនមែនទែនបងប្អូនជនរួមជាតិដែលមានបញ្ហាតាក់ទងជាមួយនឹងអាជីវកម្មដំណើរការមិនស្រួលមិនល្អគឺយើងត្រូវមកដោះខាត់គំនិតរបស់យើងហើយនឹងបន្តយកការដោះខាត់នោះទៅដោះខាត់ក្រុមការងាររបស់យើងបន្តទៀតដែរអញ្ចឹង Home-Ducation គឺជាជំរឿសដ៏ល្អមួយសម្រាប់ខ្ញុំក៏ដូចអ្នកទាំងអស់គ្នាដែលស្វែងរកការដឹកនាំដែលឆ្ពោះទៅកាន់ភាពជោគជ័យមួយ